បាទជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះឃ្លាំងយើងខ្ញុំទៅកាត់ចូលឡានបានច្រើនគ្រឿងបងប្អូនមានទាំង Starex មានទាំង Ssangyong សម្រាប់បងប្អូនយកទៅប្រើប្រាស់រកស៊ីក៏បានជិះដើរលេងក៏បានបាទថ្ងៃនេះសូមណែនាំមក Starex បាទ Starex នេះឆ្នាំ08ផ្លាកលេខ BV បាទម្ចាស់ដើមទី1បាទមួយញ៉ែធំទៅប្រើបានប្រហែលជាមួយឆ្នាំឯងបងប្អូនបាទឡាននេះសាច់ស្អាតសាច់ស្ងួតម៉ាស៊ីនអែមអត់មានហុយហើយធានាបុកធានាប៉ះឲ្យបងប្អូនយកទៅប្រើដោយតិចចិត្តបាទធានានេះធានាពីខ្ញុំម្ចាស់ការ៉ាស់ផ្ទាល់បាទមិនមែនជាធានាពីមាត់ទេបាទខាងក្នុងវិញអែមមានមញ៉េ Android មានកាមេរ៉ាមានអី complete ហ្មងបងប្អូន បាទយកទៅប្រើពិតជាអត់ខុសចិត្តទេបងប្អូនបាទស្អាតស្អាតមែនតើបាទឡាននេះសាច់ស្ងួតបងប្អូនស្អាតណាទាំងក្នុងទាំងក្រៅកម្រាល VIP បាទចេញញញបាទបងប្អូនយកទៅប្រើពិតជាមិនខុសចិត្តទេបាទពីព្រោះថាប្រភេទមេឡានហើយបងប្អូនសាច់ស្អាតសាច់ស្ងួតបាទហើយធានាម៉ាស៊ីនប្រអប់លេខជូនទៀតបាទចេញញញតែម្ដងបាទ បាទចំពោះបងប្អូនមកទិញនៅឃ្លាំងរបស់ខ្ញុំបាទចំពោះតម្លៃថ្លៃថ្នូរចរចាជាមួយខ្ញុំផ្ទាល់ម្ចាស់ការ៉ាស់បាទអញ្ចឹងតម្លៃស្រួលនិយាយគ្នាបងប្អូនអត់ពិបាកអ្នកលក់អ្នកទិញគឺនិយាយតទល់គ្នាទៅមកបានហើយបានឡានស្អាតស្អាតយកទៅប្រើប្រាស់ដោយទំនុកចិត្តឡានប្រភេទសាច់ស្ងួតស៊ីនមេបាតស៊ីនពីមុខដល់ក្រោយបាទ អត់មានបុកអត់មានប៉ះអត់មានច្រេះអីទេបងប្អូនសាច់លះលះល្អណាស់ចេញញញតែម្ដងបងប្អូនបាទតាំងពីពូកតាំងពីគ្រឿងជ័រតាំងពីកម្រាលប៉ុងបាទនៅសំណុំស្អាតខ្ចីបាទសំណុំឃ្លាំងខ្ចីញញតែម្ដងបាទអញ្ចឹងបងប្អូនមកមើលយើងមានរថយន្តច្រើនគ្រឿងឲ្យបងប្អូនធ្វើជំរើសបាទរថយន្តមានច្រើន Starex ក៏មានច្រើន Ssangyong ក៏មានច្រើនបាទបងប្អូនមកមើលស្រួលរើសមានច្រើនអញ្ចឹងរើសស្រួលបងប្អូនសម្រាប់បងប្អូនចង់រំលោះបាទរំលោះបាន24ខេត្តក្រុងបាទតាក់ទងមកលេខទូរស័ព្ទនិង Telegram នៅខាងលើហ្នឹងមកបាទក្រុមការងារខ្ញុំនឹងសហការរីករាយជាមួយបងប្អូនទាំងអស់គ្នាបាទបាទអញ្ចឹងអរគុណបងប្អូនដែលបានទស្សនាពីដើមដល់ចប់បាទអរគុណ។